សម្លមួយមុខនេះបងប្អូនមានវីតាមីនច្រើនមែនទែនពីព្រោះអីយើងប្រើសុទ្ធតែបន្លែធម្មជាតិស្រស់ស្រស់បន្លែខៀវខៀវអញ្ចឹងបងប្អូនចាផ្នែកបន្លែនាងខ្ញុំប្រើដូចជាស្លឹកងប់រនោងតាពាំងស្អំស្លឹកជ្រលងនិងលាយស្លឹកខ្ទីផងដែរហើយវិធីធ្វើនោះបងប្អូនអើយអត់មានអីពិបាកសោះតោះបងប្អូនមកមើលផ្នែកសាច់ម្ដងផ្នែកសាច់ខ្ញុំប្រើសាច់ជ្រូកចិញ្ច្រាំត្រីពោនិងពងក្រងតោះបងប្អូនមកចម្អិនទាំងអស់គ្នាខ្ញុំប្រើស្លឹកគ្រៃប្រហុកហើយនិងខ្ទឹមសចិញ្ច្រាំចូលចាចំណែកផ្នែកបន្លែខ្ញុំដាក់តាពាំងនេះខ្ញុំចិត្តស្ដើងស្ដើងអញ្ចឹងណាបងប្អូនហើយដាក់អង្ករថែមបន្តិចផងដែរបន្ទាប់មកខ្ញុំដាក់ទឹកដើម្បីរំងាស់តាពាំងហើយនិងអង្ករនេះឲ្យឆ្អិនសិនចាបន្ទាប់ពីធ្វើការរំងាស់រយៈពេលប្រហែលជា15នាទីមកឃើញថាតាពាំងហើយនិងអង្ករក៏ឆ្អិនហើយបងប្អូនឥឡូវខ្ញុំដាក់សាច់ចូលហើយនិងត្រីពោចូលតែម្ដងចាហើយបន្ទាប់មកយើងថែមគ្រឿងមានដូចជាដុំស៊ុបខ្នុរចំនួន1ដុំទឹកប្រេងខ្យងអំបិលកន្លះចុងស្លាបព្រាហើយនឹងស្ករត្នោត1ចុងស្លាបព្រាចាថែមទឹកត្រីបន្តិចទៀតទៅគាត់នគរគ្រឿងប៉ុណ្ណឹងបងប្អូននេះក្លិនឡើងឈ្ងុយតែម្ដងចាយើងងាស់ត្រីនេះយើងកូរទឹកសិនណាបងប្អូនចាបន្ទាប់ពីកូរទឹកហើយនាងខ្ញុំក៏ថែមខ្ទិះដូងចូលតែម្ដងហើយថែមទឹកចំនួន3កែវទៀតបងប្អូនចូលដើម្បីរំងាស់ធ្វើសម្លរបស់យើងចាបន្ទាប់ពីសម្លយើងពុះហើយយើងខ្ញុំក៏ដាក់អង្ក្រងពងក្រងរបស់យើងចូលតែម្ដងបងប្អូនហើយបន្ទាប់មកយើងភ្លក់ទៅឃើញថាសម្លយើងឆ្អិនហើយរសជាតិដែលយើងចង់បានហើយយើងដាក់បន្លែល្នងចូលចាដាក់ល្នងចូលមុនទៅបងប្អូនបន្ទាប់ពីបំពុះហើយយើងដាក់បន្លែស្លឹកពណ៌ខៀវចូលតាមក្រោយចាបន្លែចេះបងប្អូនហើយមានវីតាមីនល្អដល់សុខភាពមែនតែនពីព្រោះអីជំនួយសុខភាពបងប្អូនចាហើយសម្លយើងឆ្អិនយើងថែមម្ទេសហើយជាការស្រេចតែម្ដងឥឡូវនេះនាងខ្ញុំរៀបចំដួសដាក់ចានដើម្បីបង្ហាញបងប្អូនបងប្អូនអើយមុខនេះបានញ៉ាំជាមួយបាយក្តៅៗមានម្ទេសហិលៗញ៉ាំជាមួយសាច់ចៀនឬក៏ត្រីចៀនអីបន្ថែមទៀតកាន់តែអែមហ្មងបងប្អូនតោះបងប្អូនមកធ្វើការភ្លក់ជាមួយខ្ញុំសម្លមួយមុខនេះបងប្អូនយើងស្លកុំឲ្យប្រៃយើងស្លរៀងសាបសាបហ្មងទៅបានទេបងប្អូនហើយរសជាតិគឺឆ្ងាញ់មែនតើបងប្អូនញ៉ាំទៅប៉ះពងក្រងភុះភុះឆ្ងាញ់មែនតើនឹងប្លែកមាត់តែម្ដងអរគុណច្រើនបងប្អូនបាយបាយ។